សូមគោរពនឹងជម្រាបសួរប្រិយមិត្តដែលស្ដាប់ជាទីមេត្រីឥឡូវនេះនាងខ្ញុំសូមជូនព័ត៌មានលោកហ៊ុនម៉ាណែតថាការដោះស្រាយចំនួនក្រៅប្រព័ន្ធតុលាការមានអានុភាពដោយសារក្រុមតុលាការនាយករដ្ឋមន្ត្រីលោកហ៊ុនម៉ាណែតប្រកាសថារាល់ការសម្រេចរបស់គណៈរដ្ឋមន្ត្រីជាតិដោះស្រាយចំនួនក្រៅប្រព័ន្ធតុលាការជូនពលរដ្ឋនឹងមានអានុភាពអនុវត្តដោយសារក្រុមរបស់តុលាការប៉ុន្តែមន្ត្រីសង្គមស៊ីវិលនិងអ្នកច្បាប់ព្រួយបារម្ភថាប្រសិនបើគណៈកម្មការនេះធ្វើការគ្មានដំណាភាពនិងមិនមានភាពល្អិតល្អន់ទេនោះនឹងធ្វើឲ្យប៉ះពាល់ទៅដល់ពលរដ្ឋក្រីក្រដែលគ្មានបកពួកលោកនាយករដ្ឋមន្ត្រីហ៊ុនម៉ាណែតមានប្រសាសន៍ថាការដោះស្រាយជម្លោះនៅក្រៅប្រព័ន្ធតុលាការជារឿងសំខាន់ដើម្បីកាត់បន្ថយការកកស្ទះសំណុំរឿងនៅតុលាការនិងដើម្បីកាត់បន្ថយពេលវេលាក្នុងការធ្វើដំណើរកាត់ក្តីក្តាំងរបស់ពលរដ្ឋលោកបន្តទៀតថារដ្ឋាភិបាលនឹងបង្កើតគណៈកម្មការជាតិមួយដើម្បីដោះស្រាយវិវាទក្រៅប្រព័ន្ធតុលាការតាមរយៈសម្រុះសម្រួលផ្សះផ្សាដោយផ្អែកទៅលើកិច្ចព្រមព្រៀងរវាងភាគីពាក់ព័ន្ធនិងតាមការស្នើសុំរបស់ភាគីទំនាស់លោកបញ្ជាក់ថាទំនាស់ដែលដោះស្រាយនៅក្នុងក្របខ័ណ្ឌអាជ្ញាធរជាតិថ្មីនេះរួចហើយត្រូវចាត់ទុកថាបានដោះស្រាយជាស្ថាពរដោយមិនចាំបាច់ប្តឹងបន្តទៅតុលាការទេនោះព្រោះលោកថាកំណត់ហេតុបញ្ចប់វិវាទនេះមានអានុភាពអនុវត្តដោយសារក្រុមរបស់តុលាការដែរលោកហ៊ុនម៉ាណែតមានប្រសាសន៍អញ្ចឹងដើម្បីប្រថាប់ត្រាកន្លងទៅទាល់តែទៅតុលាការដើម្បីចេញសារក្រមឥឡូវដំណោះស្រាយថ្មីគឺអ្វីដែលបងប្អូនអាចពឹងផ្អែកដូចមុនការស្ម័គ្រចិត្តដោះស្រាយក្រៅប្រព័ន្ធតុលាការដែលពេលនេះកិច្ចព្រមព្រៀងនេះហើយគឺត្រូវបានចេញមកឲ្យមានទម្ងន់ដោយសារក្រុមតុលាការមានន័យថាភាគីទាំងសងខាងមិនអាចក្រឡាស់បានទេនឹងហើយជាអ្វីដែលជាផលសម្រាប់ប្រជាជនបងប្អូនទាំងអស់គ្នាលក្ខណៈពិសេសហើយបើយើងអាចដោះស្រាយនឹងជួយបងប្អូនបានលោកហ៊ុនម៉ាណែតថ្លែងបែបនេះក្នុងពិធីសម្ពោធដាក់ឲ្យប្រើប្រាស់អគាររដ្ឋបាលខេត្តថ្មីនិងសមិទ្ធផលនានានៅខេត្តកំពង់ស្ពឺនៅព្រឹកថ្ងៃទី30ខែតុលាទោះជាយ៉ាងណាលោកសិក្សាផ្នែកច្បាប់លោកវ៉ាន់ចាន់លូតយល់ឃើញថាការដោះស្រាយវិវាទបែបនេះប្រសិនបើអាជ្ញាធរពាក់ព័ន្ធធ្វើការងារគ្មានដំណាភាពនិងមិនបានហ្មត់ចត់ទេនោះនឹងធ្វើឲ្យជនខិលខូចនិងអ្នកមានលុយមានអំណាចមួយចំនួនដែលប្រព្រឹត្តបទល្មើសរួចផុតពីសំណាញ់ច្បាប់លោកវ៉ាន់ចាន់លូតមានប្រសាសន៍ជារឿយៗយើងតែងតែឃើញអាជ្ញាធរនិងអ្នកសម្របសម្រួលជានឹងអាជ្ញានិងជាអព្យាក្រឹតនិងតែងតែលំអៀងទៅរកអ្នកមានលុយនិងមានអំណាចហើយតែងតែបិទភ្នែកបិទច្រមុះហើយធ្វើមិនដឹងមិនឮនិងបញ្ជាក់ពីបញ្ហាជាក់ស្ដែងអ្នកខ្លះប្រជាជនពលរដ្ឋសហគមន៍គាត់ក៏ធ្វើការតវ៉ាធ្វើការទាមទារក៏មិនមានដំណោះស្រាយណាមួយជាក់លាក់សម្រាប់គាត់ទេហើយថែមទាំងប្រើប្រាស់កម្លាំងដើម្បីគំរាមកំហែងគាបសង្កត់ឬពេលខ្លះប្រើប្រាស់យន្តការតុលាការដើម្បីចោទប្រកាន់ពួកគាត់ថែមទៀតផងដោយឡែកអ្នកនាំពាក្យសមាគមការពារសិទ្ធិមនុស្សអាត6លោកសង្សានករណាមានប្រសាសន៍ថាយន្តការរកដំណោះស្រាយរបស់រដ្ឋាភិបាលពេលនេះប្រសិនបើអនុវត្តដោយតម្លាភាពដោយអាចដោះស្រាយជម្លោះជូនពលរដ្ឋបានជារឿងល្អហើយជួយដល់ពលរដ្ឋប៉ុន្តែលោកព្រួយបារម្ភខ្លាចយន្តការនេះអនុវត្តមិនបានត្រឹមត្រូវធ្វើឲ្យប៉ះពាល់ទៅដល់ភាគីទំនាស់ហើយភាគីទាំងនោះមិនសុខចិត្តគ្មានច្រកឆ្វែងរកយុត្តិធម៌បន្តទៅទៀតលោកសង្សានករណាមានប្រសាសន៍យើងដឹងហើយកន្លងមកថាមន្ត្រីអនុវត្តតួនាទីចាប់ពីមូលដ្ឋានទៅដល់ថ្នាក់ជាតិចាប់ពីតុលាការជាន់ទាបទៅដល់តុលាការជាន់ខ្ពស់អីជាដើមគឺបាត់ទំនុកចិត្តដោយសារតែការអនុវត្តច្បាប់នេះឯងនៃការអនុវត្តច្បាប់នឹងដោយសារតែមានការលើកឡើងអំពីបញ្ហាពាក់ព័ន្ធអំពើពុករលួយការប្រើប្រាស់តួនាទីមិនបានត្រឹមត្រូវទទួលបាននូវផលប្រយោជន៍ផ្សេងៗអីជាដើមទាំងអស់នេះហើយដែលជាចំណុចដែលត្រូវត្រួតពិនិត្យនិងឆ្លុះបញ្ចាំងទៅលើការសម្រេចចិត្តទាំងអស់នឹងអញ្ចឹងគួរតែក្រុមការងារដែលយើងជឿថាក្រុមមានភាពឯករាជ្យហើយមានភាពត្រឹមត្រូវក្នុងការតាមដានទៅលើការដោះស្រាយទាំងអស់នឹងសេចក្តីប្រកាសរបស់អង្គភាពអ្នកនាំពាក្យរដ្ឋាភិបាលឲ្យដឹងថាអាជ្ញាធរជាតិដោះស្រាយវិវាទក្រៅប្រព័ន្ធតុលាការនេះមានឧបនាយករដ្ឋមន្ត្រីមួយរូប
ជាប្រធានហើយមានអនុប្រធានចំនួន4រូបរួមមានទេសរដ្ឋមន្ត្រី1រូបរដ្ឋមន្ត្រីក្រសួងអភិបាលកិច្ច1រូបរដ្ឋលេខាធិការក្រសួងមហាផ្ទៃ1រូបនិងរដ្ឋលេខាធិការក្រសួងយុតិធម៌1រូបរួមទាំងមន្ត្រីមកពីក្រសួងស្ថាប័នពាក់ព័ន្ធមួយចំនួនទៀតជាសមាជិកកន្លងទៅរដ្ឋាភិបាលលោកហ៊ុនសែនក៏ធ្លាប់បានបង្កើតអាជ្ញាធរឬក្រុមការងារថ្នាក់ជាតិមួយចំនួនដែរដើម្បីដោះស្រាយបញ្ហាពលរដ្ឋប៉ុន្តែអ្នកខ្លុំមើលរិះគន់ថាក្រុមការងារថ្នាក់ជាតិរបស់រដ្ឋាភិបាលហាក់សកម្មឬធ្វើការបានប្រសិទ្ធភាពតែក្នុងអំឡុងពេលបោះឆ្នោតប៉ុណ្ណោះចំណែករដ្ឋាភិបាលលោកហ៊ុនម៉ាណែតជាកូនរបស់លោកហ៊ុនសែននេះបានដឹកនាំប្រទេសជាង2ខែមកនេះតែរដ្ឋាភិបាលថ្មីនេះមិនទាន់បានបង្ហាញចំណុចលេចធ្លោអ្វីនិងសមិទ្ធផលការងាររបស់ខ្លួនគួរឲ្យកត់សម្គាល់នៅឡើយទេអ្នកសិក្សាផ្នែកច្បាប់លើកឡើងថាដើម្បីដោះស្រាយវិវាទជូនពលរដ្ឋមានប្រសិទ្ធភាពរដ្ឋាភិបាលគួរតែធ្វើកំណែទម្រង់ប្រព័ន្ធយុតិធធម៌ទាំងមូលដែលធ្វើយ៉ាងណាឲ្យប្រព័ន្ធតុលាការកុំស្ថិតក្រោមឥទ្ធិពលរបស់អ្នកនយោបាយគណៈបកអចិន្ត្រៃយ៍គណៈបកភ្លើងទៀនសម្រាប់យកគណៈបកឆន្ទៈខ្មែរដើម្បីចូលរួមការបោះឆ្នោតអសកលឆ្នាំ2024ខាងមុខគណៈបកភ្លើងទៀនសម្រាប់ជ្រើសយកគណៈបកឆន្ទៈខ្មែរជាគណៈបកទី1នៃគណៈបកនៅក្នុងសម្ព័ន្ធភាពនយោបាយរបស់ខ្លួនដើម្បីចូលរួមការបោះឆ្នោតអសកលចំនួន2លើកនៅក្នុងឆ្នាំ2024ខាងមុខឆ្លើយតបទៅនឹងការសម្រេចចិត្តនេះមន្ត្រីជាន់ខ្ពស់គណៈបកឆន្ទៈខ្មែរខ្លួនពេញចិត្តក្នុងការចាប់ដៃគ្នាជាមួយគណៈបកភ្លើងទៀនដើម្បីចូលរួមការបោះឆ្នោតជាមួយគ្នានៅពេលខាងមុខគណៈបកភ្លើងទៀនបើកកិច្ចប្រជុំសំខាន់ទី2ក្នុងថ្ងៃទី31និងថ្ងៃទី1កិច្ចប្រជុំអចិន្ត្រៃយ៍ជំនួសលទ្ធផលគណៈកម្មការសម្រាប់ជ្រើសយកគណៈបកឆន្ទៈខ្មែរជាគណៈបកទី1នៃគណៈបកនៅក្នុងសម្ព័ន្ធភាពនយោបាយរបស់ខ្លួនដើម្បីចូលរួមបោះឆ្នោតនៅក្នុងឆ្នាំ2024ខាងមុខនៅថ្ងៃដដែលនេះគណៈបកនេះបន្តប្រជុំគណៈកម្មការនយោបាយដើម្បីសម្រេចជាផ្លូវការលើការសម្រេចចិត្តរបស់គណៈអចិន្ត្រៃយ៍តែកិច្ចប្រជុំនេះមិនទាន់អាចសម្រេចសេចក្តីសម្រេចរួមរបស់គណៈបកបាននៅឡើយទេព្រោះគណៈកម្មការនយោបាយចូលរួមប្រជុំមិនទាន់គ្រប់ចំនួននៅឡើយអ្នកនាំពាក្យគណៈបកភ្លើងទៀនលោកកឹមសុភិរិទ្ធឲ្យអ្នកសារព័ត៌មានដឹងនៅល្ងាចថ្ងៃទី31ខែតុលាថាគណៈបកភ្លើងទៀននៅតែគោរពតាមការសម្រេចចិត្តកិច្ចប្រជុំគណៈអចិន្ត្រៃយ៍ដដែលហើយគណៈបកនឹងបន្តកិច្ចប្រជុំគណៈកម្មការនយោបាយបន្តទៀតនៅពេលខាងមុខលោកបន្តថាមូលហេតុដែលគណៈអចិន្ត្រៃយ៍គណៈបកភ្លើងទៀនសម្រាប់ជ្រើសយកគណៈបកឆន្ទៈខ្មែរជាជំរើសទី1ព្រោះគណៈបកឆន្ទៈខ្មែរមានប្រវត្តិតស៊ូនិងលះបង់ស្ទើរគ្រប់បែបយ៉ាងក្នុងគ្រាលំបាកកន្លងមកជាមួយគណៈបកភ្លើងទៀនលោកបន្តទៀតថាគណៈបកអចិន្ត្រៃយ៍គណៈបកភ្លើងទៀនមិនមែនជ្រើសរើសយកគណៈបកឆន្ទៈខ្មែរតែមួយនោះទេគណៈបកភ្លើងទៀនក៏សម្រេចជ្រើសរើសគណៈបកមួយផ្សេងទៀតដែលស្ថិតក្នុងសម្ព័ន្ធភាពរបស់ខ្លួនធ្វើជាគណៈបកទី2ដើម្បីបន្តដំណើរទៅមុខផងដែរប៉ុន្តែលោកកឹមសុភិរិទ្ធថាលោកមិនទាន់បង្ហាញឈ្មោះគណៈបកទី2នៅពេលនេះនៅឡើយទេលោកកឹមសុភិរិទ្ធមានប្រសាសន៍គណៈបកឆន្ទៈខ្មែរដោយសារយើងគោរពយើងត្រូវគិតពីគុណបំណាច់ទី2គឺការលះបង់របស់គាត់ប្រឈមនឹងអ្វីខ្លះហើយឃើញថាគុណបំណាច់យើងមិនអាចបំភ្លេចបានហើយកុំថាគាត់គ្មានអ្នកណាលះបង់ជាងគាត់ប៉ុន្មានទេគណៈបកនេះយើងត្រូវឈប់បញ្ជីបេក្ខជនគឺគណៈបកសម្ព័ន្ធភាព1ឬក៏អាចទៅជា2ទៅតាមស្ថានភាពជាក់ស្ដែងព្រោះយើងត្រូវបើកចំហបន្តិចគណៈបកភ្លើងទៀនបានចងសម្ព័ន្ធភាពនយោបាយជាមួយគណៈបកឆន្ទៈខ្មែរគណៈបកកែតម្រង់កម្ពុជានិងគណៈបកប្រជាធិបតេយ្យមូលដ្ឋានបង្កើតជាសម្ព័ន្ធភាពឆ្ពោះទៅអនាគតដើម្បីធ្វើដំណើររួមគ្នាប្រកួតប្រជែងជាមួយគណៈបកប្រជាជនកម្ពុជាតាក់ទងទៅនឹងការសម្រេចរបស់គណៈបកភ្លើងទៀននៅពេលនេះមន្ត្រីជាន់ខ្ពស់គណៈបកឆន្ទៈខ្មែរលោកផលស៊ីថុនឲ្យអ្នកសារព័ត៌មានដឹងថាការសម្រេចចិត្តផ្ទៃក្នុងរបស់គណៈបកភ្លើងទៀននៅពេលនេះគឺជាលទ្ធផលជំហានទី1លោកបន្តទៀតថា
ជំហានទី2គណៈបកសម្ព័ន្ធភាពទាំង4ក្រុងនឹងធ្វើការជួបប្រជុំគ្នានៅថ្ងៃទី1ខែវិច្ឆិកាដើម្បីជ្រើសរើសយកការសម្រេចរួមក្នុងនាមជាគណៈបកសម្ព័ន្ធមិត្តទាំង4មន្ត្រីជាន់ខ្ពស់គណៈបកឆន្ទៈខ្មែររូបនេះឲ្យដឹងទៀតថាប្រសិនបើគណៈបកសម្ព័ន្ធភាពទាំង4សម្រាប់ជ្រើសរើសយកគណៈបកឆន្ទៈខ្មែរដោយការសម្រេចរបស់គណៈបកភ្លើងទៀនដែលនោះគណៈបកឆន្ទៈខ្មែររបស់លោកនឹងទុកលទ្ធភាពច្រើនបំផុតឲ្យគណៈបកភ្លើងទៀនក្នុងការដាក់បញ្ជីបេក្ខជនចូលរួមបោះឆ្នោតនៅពេលខាងមុខលោកផលស៊ីធមានប្រសាសន៍មានន័យថាគណៈបកភ្លើងទៀនចំណាយទាំងពេលចំណាយទាំងកម្លាំងចិត្តកម្លាំងថវិកាទាំងការលំបាកផ្សេងអញ្ចឹងជាគុណធម៌យើងក៏ត្រូវផ្ដល់តម្លៃឲ្យគាត់ច្រើនមែនទែនយើងមិនអាចប្រាប់ភាគរយបានទេពីព្រោះគ្នាតស៊ូច្រើនណាស់ក្នុងការរៀបចំបេក្ខជនព្រឹទ្ធសភាក៏រៀបចំបេក្ខជនក្រុមប្រឹក្សារាជធានីស្រុកខណ្ឌក៏យើងត្រូវតែគោរពគណៈបកភ្លើងទៀនជាមូលដ្ឋានតាក់ទងនឹងរឿងនេះអ្នកសិក្សាផ្នែកច្បាប់លោកវ៉ាន់ចាន់ឡូតសង្កេតឃើញថាគណៈបកឆន្ទៈខ្មែរមានភាពស្និទ្ធស្នាលជាមួយគណៈបកភ្លើងទៀនជាមួយនឹងគណៈបកសម្ព័ន្ធមិត្ត3ផ្សេងទៀតលោកបន្តទៀតថាការអភិវឌ្ឍនយោបាយចុងក្រោយនៃគណៈបកក្រៅរដ្ឋាភិបាលនៅពេលនេះនឹងធ្វើឲ្យពលរដ្ឋទទួលបានផលប្រយោជន៍នៃការប្រកួតប្រជែងជាមួយគណៈបកប្រឆាំងពិតប្រាកដចូលរួមបោះឆ្នោតហើយក៏អាចឲ្យស្ថាប័នរដ្ឋសំខាន់អាចនឹងមានសម្លេងពហុបកឡើងវិញផងដែរលោកវ៉ាន់ចាន់ឡូតមានប្រសាសន៍កម្ពុជាពិតជាត្រូវការហើយជាពិសេសគឺត្រូវការនៅគណៈបកប្រឆាំងមួយដែលគាត់មានឆន្ទៈនិងឧត្តមគតិពិតប្រាកដក្នុងការការពារផលប្រយោជន៍របស់សង្គមជាតិដើម្បីធ្វើយ៉ាងម៉េចឲ្យជួយសម្រួលទៅដល់ការត្រួតពិនិត្យនិងការអនុវត្តគណៈបកកាន់អំណាចឬគណៈបកដែលមានសម្លេងភាគច្រើននៅក្នុងសភានឹងហើយក៏ដូចជាការអនុវត្តរបស់រដ្ឋាភិបាលក្នុងករណីនៅភាពមិនប្រក្រតីណាមួយអ្នកសិក្សាផ្នែកច្បាប់លោកវ៉ាន់ចាន់ឡូតលើកឡើងទៀតថាប្រសិនបើគណៈបកសម្ព័ន្ធភាពទាំង4សម្រាប់ជ្រើសរើសគណៈបកឆន្ទៈខ្មែរដោយគណៈបកភ្លើងទៀនសម្រាប់ដែរនោះការបង្ហាញថាសម្ព័ន្ធភាពរបស់គណៈបកទាំង4នៅតែរក្សាឆន្ទៈរួមនិងសម្ព័ន្ធភាពរឹងមាំដដែលតាក់ទងទៅនឹងរឿងនេះអ្នកសារព័ត៌មានមិនទាន់អាចសុំការអធិប្បាយពីស្ថាបនិកនិងជាអនុប្រធានគណៈបកកែតម្រង់កម្ពុជាលោកអួតច័ន្ទរតនិងប្រធានគណៈបកប្រជាធិបតេយ្យមូលដ្ឋានលោកយេងវីរៈបានទេនៅថ្ងៃទី31ខែតុលាបើទោះបីជាសប្តាហ៍ថ្ងៃនេះក្តីគណៈបកភ្លើងទៀនបាត់លិខិតចុះក្នុងបញ្ជីដើមដែលជាឧបសគ្គមិនអាចឲ្យគណៈបកនេះចូលរួមការបោះឆ្នោតនាពេលខាងមុខបានក្តីប៉ុន្តែគណៈបកភ្លើងទៀនសង្ឃឹមថាខ្លួននឹងចូលរួមការបោះឆ្នោតជ្រើសសមាជិកព្រឹទ្ធសភានិងការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សារាជធានីខេត្តក្រុងស្រុកខណ្ឌឆ្នាំ2024ខាងមុខដោយគណៈបកនេះសម្រេចជ្រើសរើសយកគណៈបកសម្ព័ន្ធមិត្តរបស់ខ្លួនដើម្បីរៀបចំបញ្ជីបេក្ខជនឆោឈ្មោះសម្រាប់ការបោះឆ្នោតអសកលនៅពេលខាងមុខអាជ្ញាធររារាំងយុវជនមិនឲ្យធ្វើដំណើរទៅដាក់ញត្តិនៅក្រសួងបរិស្ថានដើម្បីទាមទារដំឡើងពន្ធនាំចូលថង់ប្លាស្ទិកក្រុមអាជ្ញាធរខណ្ឌដូនពេញរាជធានីភ្នំពេញយុវជនស្រឡាញ់បរិស្ថានជិត20នាក់ខណៈពួកគាត់ធ្វើដំណើរពីផ្សាររាត្រីទល់មុខមាត់ទន្លេឆ្ពោះទៅក្រសួងបរិស្ថានដើម្បីដាក់ស្នើឲ្យដំឡើងពន្ធនាំចូលថង់ប្លាស្ទិកនៅថ្ងៃទី31ខែតុលាមន្ត្រីឃ្លាំមើលសិទ្ធិមនុស្សយល់ឃើញថាការរារាំងរបស់អាជ្ញាធរគឺជាការរំលោភសិទ្ធិមនុស្សនិងរារាំងគំរាមកំហែងដល់យុវជនដែលគិតគូរពីបរិស្ថានក្រុមអាជ្ញាធរខណ្ឌដូនពេញឆ្លៀកពាក់ស៊ីវិលនិងឯកសណ្ឋានចំនួន20នាក់ចុះរារាំងរុញច្រាននិងចោលយុវជនថាធ្វើឲ្យខូចសណ្ដាប់ធ្នាប់សាធារណៈហើយបានដកបដាចេញពីក្រុមយុវជនពេលពួកគេធ្វើដំណើរទៅដាក់ញត្តិនៅក្រសួងបរិស្ថានយុវជនធ្វើដំណើរទៅដាក់ញត្តិនៅក្រសួងបរិស្ថានមានគ្នាជិត20នាក់មានថង់ប្លាស្ទិករុំជុំវិញខ្លួននិងចងក្រណាត់ពណ៌ខៀវនៅលើក្បាលដែលជាខ្លឹមសារថាជីវិតថ្លៃថ្នូរយុវជនសកម្មការងារសង្គមកញ្ញារៀមពេជ្រស្រីរតនាប្រាប់អ្នកសារព័ត៌មានថ្ងៃទី31ខែតុលាថាគោលបំណងនៃការដាក់ញត្តិនេះ
គឺដើម្បីស្នើឲ្យរដ្ឋាភិបាលដំឡើងពន្ធលើការនាំចូលថង់ប្លាស្ទិកចន្លោះពី 10% ទៅ 15% និងដំឡើងតម្លៃថង់ប្លាស្ទិកនៅតាមផ្សារទំនើប 800 រៀលក្នុងមួយថង់ ដើម្បីជំរុញកុំឲ្យពលរដ្ឋប្រើប្រាស់ដើម្បីការពារបរិស្ថានកញ្ញាថាតម្លៃថង់ជាមធ្យមនៅក្នុងផ្សារទំនើបថង់មួយតម្លៃចន្លោះពី 400 រៀលទៅ 500 រៀលកញ្ញាបន្តថាតំណាងក្រសួងបរិស្ថានបានចេញសេចក្តីទទួលយកញត្តិប៉ុន្តែកញ្ញាសោកស្ដាយដែលអាជ្ញាធរខណ្ឌដូនពេញបានប្រើពាក្យសម្ដីមិនសមរម្យនិងរុញច្រានយុវជនកញ្ញារៀមស្រីពេជ្ររតនាមានប្រសាសន៍កាន់តែស្ដោកស្ដាយមួយចំនួនដែលសោកស្ដាយថាពួកគាត់ជាមន្ត្រីរាជការមន្ត្រីសណ្ដាប់ធ្នាប់គឺត្រូវការពារប្រជាពលរដ្ឋដែលដើរនៅទីសាធារណៈត្រូវផ្ដល់នូវសេវាដល់ប្រជាពលរដ្ឋប៉ុន្តែបែរជាពួកគាត់មកហាមឃាត់យើងហើយប្រើហិង្សាមកលើប្រជាពលរដ្ឋសួរថាពួកគាត់ធ្វើការបម្រើប្រជាពលរដ្ឋឬក៏តែខ្លួនឯងមកឈរតាំងពិព័រណ៍នៅមុខឲ្យឃើញថាមានសណ្ដាប់ធ្នាប់ហើយគ្រាន់តែមកឈរការពារតែនៅលើអំណាចឬយ៉ាងណាយុវជនស្រឡាញ់បរិស្ថានកញ្ញាឈិនឆាវិនមានប្រសាសន៍ថាដែលចូលរួមដង្ហែញត្តិនេះលើកឡើងបង្ហាញពីបញ្ហាថង់ប្លាស្ទិកបានបង្កឲ្យមានផលប៉ះពាល់ទៅដល់សុខភាពពលរដ្ឋបរិស្ថាននិងជីវៈចម្រុះជាច្រើននៅក្នុងទឹកជាពិសេសអាចធ្វើឲ្យភ្ញៀវទេសចរមកលេងកម្សាន្តដោយសារតែក្លិនស្អុយនៃកាកសំណល់ទាំងនោះកញ្ញាចិនឆាវិនមានប្រសាសន៍វាប៉ះពាល់ទៅដល់មនុស្សសត្វវាធ្វើឲ្យបំពុលខ្យល់ទឹកដែលយើងអាស្រ័យទាក់ទងទៅនឹងវាមួយវិញទៀតនៅពេលដែលយើងប្រើប្រាស់ថង់ប្លាស្ទិកខ្លាំងអីក៏មានជីវិតពេលនោះការប្រើប្រាស់ថង់ប្លាស្ទិកកាន់តែច្រើនដុតចេញផ្សែងវាហើយលើអាកាសក៏វាមានផលប៉ះពាល់ទៅដល់ឧស្ម័នដែរកាលពីខែធ្នូឆ្នាំ 2016 ក្រសួងបរិស្ថានបានចេញអនុក្រឹត្យមួយប្រគល់មុខងារគ្រប់គ្រងសំរាមសំណល់ទីក្រុងប្រជុំជនទៅឲ្យរដ្ឋាភិបាលរាជធានីក្រុងនិងស្រុកធ្វើប្រតិភូកម្មមុខងារគ្រប់គ្រងសំរាមនៅឲ្យថ្នាក់រដ្ឋបាលខណ្ឌដោយចាត់វិធានការចាំបាច់ដើម្បីបង្កើនប្រសិទ្ធភាពនិងសុវត្ថិភាពក្នុងការគ្រប់គ្រងសំរាមសំណង់រឹងទៅតាមទីប្រជុំជននោះជាបែបនេះក្តីកន្លងមកពលរដ្ឋសកម្មជនបរិស្ថាននិងសង្គមស៊ីវិលរិះគន់រដ្ឋាភិបាលថាអសកម្មក្នុងការដោះស្រាយបញ្ហាសំរាមជូនពលរដ្ឋហើយជួនកាលមានយុវជនខ្លះហាក់អស់សង្ឃឹមចំពោះចំណាត់ការរបស់មន្ត្រីរដ្ឋាភិបាលដោយសារតែពួកគេបានចងក្រងគ្នាជាក្រុមយុវជនដើរប្រមូលសំរាមនៅតាមទីសាធារណៈក៏ដូចជាកន្លែងមានការប្រគំតន្ត្រីនៅតាមដងទន្លេជាដើមអ្នកសារព័ត៌មានមិនទាន់អាចតាក់ទងណែនាំពាក្យក្រសួងបរិស្ថានលោកផៃប៊ុនឈឿនដើម្បីសុំការបកស្រាយជុំវិញបញ្ហានេះបានទេនៅថ្ងៃទី31តុលាជុំវិញបញ្ហានេះសកម្មជនសិទ្ធិមនុស្សនិងជាអ្នកការពារបរិស្ថានលោកសាន់ម៉ាឡាមានប្រសាសន៍ថាអាជ្ញាធរមានកាតព្វកិច្ចការពារពលរដ្ឋនិងបម្រើពលរដ្ឋមិនមែនរារាំងគំរាមកំហែងយុវជននៅពេលពួកគាត់ធ្វើសកម្មភាពបម្រើដល់ផលប្រយោជន៍ប្រទេសជាតិរួមនោះទេលោកស្នើឲ្យរដ្ឋាភិបាលគួរតែបើកលំហសេរីភាពនិងទទួលការរិះគន់ពីប្រជាពលរដ្ឋដើម្បីកែចំណុចខ្វះខាតនិងចូលរួមជួយកាត់បន្ថយចំនួនអ្នកប្រើប្រាស់ថង់ប្លាស្ទិកលើកកម្ពស់សោភ័ណភាពប្រទេសជាតិលោកសាន់ម៉ាឡាមានប្រសាសន៍ប៉ុន្តែជាអកុសលក្នុងសង្គមយើងមួយនេះត្រូវបានរងនឹងការរឹតបន្តឹងការឃ្លាំមើលការសួរនាំពេលខ្លះក៏មានការយាយីការធ្វើទុកបុកម្នេញលើប្រជាពលរដ្ឋជាអ្នកអនុវត្តផងដែរប៉ុន្តែយ៉ាងណាក៏ដោយបើយើងមើលទៅលើរដ្ឋធម្មនុញ្ញបានធានាសិទ្ធិរបស់ប្រជាពលរដ្ឋរដ្ឋធម្មនុញ្ញបានចែងរាល់សេចក្តីស្នើរបស់ប្រជាពលរដ្ឋអង្គការសង្គមស៊ីវិលរដ្ឋត្រូវយកចិត្តទុកដាក់ពិនិត្យនិងដោះស្រាយដោយហ្មត់ចត់អ្នកសារព័ត៌មានមិនទាន់អាចតាក់ទងអ្នកនាំពាក្យស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញលោកសំវិជ្ជការដើម្បីសុំបកស្រាយជុំវិញការរារាំងយុវជននៅថ្ងៃទី31ខែតុលានេះបានទេរបាយការណ៍ក្រសួងបរិស្ថានបង្ហាញថាក្នុងមួយថ្ងៃកម្ពុជាបង្កើតសំរាមប្រមាណ 10,000 តោនហើយក្នុងនោះរដ្ឋាភិបាលរាជធានីភ្នំពេញ 3,000 តោនខេត្តក្រុងព្រះសីហនុសៀមរាប
ប្រមាណ400តោនសំរាមថង់ផ្លាស្ទិកមាន 20% សំណល់រឹងប្រមាណ 10% និងផ្សេងទៀតជាសំរាមសើម